អររោសសុស្ដ័យទោសនេកជនក្នុងប្រវត្តិសាស្រ្តព័រមេនណាកូត្រាកອນជាទីម atr ៃថ្ងៃនេះថ្ងៃសៅរ៍11កើតខែភក្តបតឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រឡប់នៅថ្ងៃទី11ខែកញ្ញាឆ្នាំ2001ខ្ញុំបាទក៏សម្ភារតសូមជួមមិត្តការព័រមេនដោយតទៅ ព័ត៌មានជាតិតំណាងអយ្យការចោតក្រកាត់មន្ត្រីនគរបាលខណ្ឌ7មករាដែលប្រាហង្សាលឺស្ត្រៃរងគ្រោះហើយបញ្ជូនទៅជើក្រមស៊ើបសួរຈັດការបន្តអាចជាប់ឃុំ អាគីផេឆាបឆេះជាន់ទី3នៅលើអាគារក្រុមហ៊ុនដឹកអ្នកដំណើរមេគង្គអេក ஸ்பிரஸ் ខូចខាតសងពីរៈទាំងស្រុងសារពជាទឹកប្រាក់ប្រហែល10000ដុល្លារអាមេរិកនៅកុបាបង្ក្រាបទីតាំងផ្ទះជួលម៉ូតូមួយកន្លែងគាត់ខ្លួនជួនសង្ស័យ២អ្នកដកហូតកំភ្លើងខ្លៃមួយដើមនិងថ្នាំញៀនមួយចំនួនព័ត៌មានអន្តរជាតិបាញ់ប្រហារនៅរដ្ឋអេលិនអយអាមេរិករបួសរាប់សិបនាក់ ក្រុមមនអាមេរិកសង្គមឋាននិងមានជួរពិភាក្សាអាមេរិកនៅចិនដើម្បីលោកពុនដានិងទនកម្មស្នងដោយនារីខ្មែរសាឡនជាមួយនិងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័រមានជាតិដំណាំងអាយកាជប់ប្រកានមន្ត្រីនៅក وبا ខាន់7មករាដែលប្រះហ ংস ាលស្ថេរងគ្រោះហើយបន្តទៅចៅក្រមសើបសួរຈັດការបន្តអាចចុកឃុំ នៅមុននេះបន្តិចនាថ្ងៃទី10ខែកញ្ញាឆ្នាំ2021មន្ត្រីនគរបាលខណ្ឌ7មករាដែលវីនេរីល្មើសច្បាប់ចរាចរណ៍បៃតងតរោបាស់តំណែងអាយកាចោតពីបទហੰសាដោយចេតនាមានស្ថានទំងន់តូចខណៈអ្នកបើកប мото ត្រូវចោតពីបទបដិសេតមិនស្ដាប់បង្កប់បញ្ជីករណីនេះចំពោះអ្នកចោតចោតបដិសេតមិនស្ដាប់បង្កប់បញ្ជីអាចមានទោសពី7ថ្ងៃទៅ1ខែនិងពីនេះជាប្រាក់10000រៀលដោយលែកមន្ត្រីនគរបាលខណ្ឌ7មករាដែលវីនេរីល្មើស ច្បាប់ចរាចរណ៍បៃតងត្រូវបានតំណាងអាយកាចោទពីបទហังสាសដោយចេតនាមានស្ថានទម្ងន់តូចជាបទល្មើសប្រុមតាន់អាចគុំឃ្លួនអោះសាក់ទូនេតិសូមបញ្ជាក់ថាព្រះរាជអាជ្ញានៃស្ថាប័នអាយកាអមស្លាតដំបងរាជធានីភ្នំពេញនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021បានសម្រេចចោទប្រកាសមន្ត្រីនគរបាលខណ្ឌ7មករាដែលវិញនារីល្មើសច្បាប់ចរាចរណ៍បៃតងពីបទហังสាសដោយចេតនាស្ថានទម្ងន់តូចគណៈអ្នកបើកម៉ូតូត្រូវបានចោទប្រកាសពីបទ សេចក្តីសម្របអង្គបញ្ជាកាលពីព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2021សមាជិកនៃអធិការដ្ឋាននគរបាលខណ្ឌ7មករាបានបញ្ជូនមន្ត្រីនគរបាលដែលបង្កឲ្យមានគ្រោះថ្នាក់ដល់នារីម្នាក់ទៅកាន់ស្លាដំបងរេថនីភ្នំពេញដើម្បីຈັດការតាមនីតិវិធីសូមបញ្ជាក់ថានៅវេលាម៉ោងប្រមាណ8:20នាទីយប់ថ្ងៃទី8ខែកញ្ញាឆ្នាំ2021មានករណីច ᱦ्सा មួយរវាងមន្ត្រីនគរបាលខណ្ឌ7មករាជាមួយនឹងអ្នកជិះម៉ូតូមិនពាក់មុខសុវត្ថិភាពថៃក្នុងសមការវិល ខាន7មករារាជធានីភ្នំពេញសេចក្តីរាយការណ៍បានបញ្ជាក់ថាមុនពេលកាត់ហាតជនរងគ្រោះ២អ្នកបងប្អូនបានជិះម៉ូតូដោយមិនពាក់មួកសុវត្ថិភាពបានជិះដល់កោដៅត្រួតពិនិត្យក៏ជិះយាមជិះបក់ក្រោយវិញហើយក៏ត្រូវមន្ត្រីនគរបាលយកឯកគុំវាយបណ្ដាស់ឲ្យត្រូវស្ត្រីជិះខាងក្រោយបៃក្បាលនិងធ្លាក់ពីលើម៉ូតូផងដែរស្ត្រីជនរងគ្រោះក្នុងអង្គើហង្សានីនេះមានឈ្មោះងួនស្រីនិចអាយុ22ឆ្នាំរីឯអ្នកដប់ជាបូនប្រុសឈ្មោះងួនសិលាអាយុ18ឆ្នាំដោយឡែក មន្ត្រីនគរបាលនៃព្រៃអង្គរហង្សាត្រូវបានកេសកល់ថាមានឈ្មោះម៉ាត់ពិសីសូមបញ្ជាក់ថាមកតាមមន្ត្រីសាលាដំបងរាជធានីភ្នំពេញបាន слан ប្រាប់អោយដឹងថាកែចត់ប្រកានបុគ្គលទាំងពីរធ្វើឡើងដោយលោកឆៃហុងព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញ រីកាដោយខ្ញុំសុកហេង Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រុងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡៅរូលកន្ទੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលោងម៉ាត់ខៃបែបធម្មជាតិធន់នឹងទឹកនិងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបិទបាំងស្នាមមិនឲ្យកក់មិនប្រតាក់មិនឡើងខ្លាញ់ព័ត៌មានជាតិ អគីភ័យឆັບឆេះជាន់ទី3នៅលើអាកាសយក្រំហ៊ុនដឹកអ្នកដំណើរ Mekong Express ខូចខាតសម្ភារៈអស់ទាំងស្រុងសរុបជាទឹកប្រាក់ប្រហែល10000ដុល្លារអាមេរិក ជွန်ទី3លឺអាគីក្រុមហ៊ុនដឹកអ្នកដំណើរមេកុងអេក ஸ்பிரஸ் ត្រូវបានអាគីភ័យឆាប់ឆេះបង្កកាផ្ទុះផ្អើលកាលពីវេលាម៉ោង9:20នាទីព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2021នៅក្រុមហ៊ុនដឹកអ្នកដំណើរមេកុងអេក ஸ்பிரஸ் អាគីលេខ2020ផ្លូវជាតិលេខ5ក្រុងទី11ភូមិផ្សាតូចសង្កាត់ទួលសង្កែទី1ខណ្ឌរស័យកែវរាជធានីភ្នំពេញម្ចាស់ទីតាំងឈ្មោះយ៉នទាយៀតភេទប្រុសអាយុ45ឆ្នាំមុខរបរអ្នកគ្រប់គ្រងផ្នែកទីផ្សាររបស់ក្រុមហ៊ុនរົດយន្តដឹកអ្នកដំណើរទីតាំង តំបន់សំណង់ថ្មបៃតងទំហំ8ម៉ែត្រគុណនឹង20ម៉ែត្រចំពោះមូលហេតុឆាប់ឆេះខាងលើបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីក្នុងនោះធ្វើឲ្យខូចខាតគ្រឿងសម្ភារៈបរិខាក្នុងរថយន្តដឹកអ្នកដំណើរដែលស្ទុកស្ទក់នៅជាន់ទី3រួមមាន នៅភួយកំរាលពុបវៀងណ োন រົດយន្តអស់ទាំងស្រុងសរុបជាទឹកប្រាក់ប្រហែល10000ដុល្លារអាមេរិកនិងប្រមាណ60000រៀលដល់ផ្ទះអ្នកជិតខាងឡើយហេតុការណ៍គ្រោះអគ្គីភ័យខាងលើប្រើរົດយន្តការិយាល័យអគ្គីភ័យរົດយន្តចំនួន15គ្រឿងប្រើប្រាស់ទឹកអស់ចំនួន15ឡានស្មើនឹង60ម៉ែត្រគូបក្នុងនោះរົດយន្តជំនួយអន្តរាគមន៍ពលលុតមានដោយខាងក្រៅរົດយន្តក្រសួងមហាផ្ទៃចំនួន1គ្រឿងប្រើប្រាស់ទឹកអស់ចំនួន1ឡានស្មើនឹង4ម៉ែត្រគូបរົດយន្តក្រមហ៊ុន OCIC ទីក្រុងជ្រោយចង្វារចំនួន4គ្រឿងប្រើប្រាស់ទឹកអស់ ចំនួន4លានស្មើនឹង20ម៉ែត្រគូបរថយន្តក្រុមហ៊ុនស្រាប៊ីកម្ពុជាចំនួន1លានប្រើប្រាស់ទឹកអុសចំនួន1លានស្មើនឹង6ម៉ែត្រគូបរថយន្តអាកិភ័យសាលាខណ្ឌសេកៅចំនួន1គ្រឿងប្រើប្រាស់ទឹកអុសចំនួន1លានស្មើនឹង4ម៉ែត្រគូបក្នុងនោះពលរដ្ឋចាប់នៅវេលាម៉ោង10:40នាទីព្រឹកនាថ្ងៃខែឆ្នាំដដាលរាយការណ៍ដោយនាងខ្ញុំស្រីពេជ្រព្រះវត្តកោមានសេវាកម្មដូចជាបន្តពូស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាច មកខ្មែរអាស៊ីនៅអឺរ៉ុបមានអង្គហេតុទឹកផ្សារនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្ព័មបុរាណថ្មីក្រេបទឹកឃុំទទួលទានស្រាសម្បាញនារថ្ងៃព្រឹត្តិនៅក្នុងវាលស្រែប៉តិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តកក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ព័ត៌មានជាតិនគរបាលបังក្រាបទីតាំងផ្ទះចុះជុលម៉ូតូមួយកន្លែងខត់ខ្លួនចົນសង្ស័យពីរនាក់ដកហូតកំ pl ើងថ្្លីមួយដើមនិងតាមមានមួយ គំនាំនៅកោះបាក្រុងសេរីស ოფ ផាន់មួយក្រុមបងក្រាប់ទីតាំងជាងជួសជុលម៉ូតូមួយគន្លែងខុតខ្លួនជនសង្ស័យបានចំនួន២នាក់ដហូតវត្ថុតាង កំពុងផ្លឹងផ្លៃចំនួនមួយដើមក្នុងឆ្នាំញៀនមួយចំនួននៅថ្ងៃទី10ខែកញ្ញាឆ្នាំ2021បញ្ជូនទៅស្នងការរដ្ឋាភិបាលខេត្តបន្ទាយមានជ័យដើម្បីចាត់ការបន្តលោកកាន់សៀងបានបញ្ជាក់ឲ្យដឹងថាក្រោយពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋនិងអនុវត្តតាមប័ណ្ណបញ្ជារបស់លោកអូដាំសេនេតូសិតឡោះស្នងការនគរបាលខេត្តបន្ទាយមានជ័យកំពុងនគរបាលជំនាញប្រឆាំងគ្រឿងញៀនក្នុងក្រុងសិរីសោភ័ណដឹកនាំផ្ទាល់ដោយលោកវរៈសេនីអាច CD អធិការនគរបាល ការក្រុងសិរីសោភ័ណបានចោទទៅដល់កន្លែងជួចជុលម៉ូតូមួយកន្លែងនៅភូមិដីឡូសង្កាត់ទឹកថ្លាក្រុងសិរីសោភ័ណក្នុងនោះគាត់ខ្លួនជនសង្ស័យចំនួន2នាក់រួមមាន1ឈ្មោះរតនៈកឹមហុងភេទប្រុសអាយុ23ឆ្នាំជាម្ចាស់កន្លែងជួចជុលម៉ូតូនិងជាកន្លែងផ្ដល់ឲ្យក្រុមគ매ញជួចឆ្នាំញៀន2ឈ្មោះតេងតិតចន្ទរិតភេទប្រុសអាយុ23ឆ្នាំជាអ្នកជួចគ្រឿងញៀនអ្នកទាំងពីរនាក់នៅភូមិដីឡូសង្កាត់ទឹកថ្លាក្រុងសិរីសោភ័ណក្នុងនោះសមាជិក បានធ្វើកេសជ័យឆេរុខិញវត្ថុទាំងរូមៀន1មន្សៅក្រាំសតឆ្លៃចំនួន4កូនថងតូច2គម្របដបកែកឆ្នៃសម្រាប់ជក់គ្រឿងញៀនចំនួន4បៃដបកែកឆ្នៃសម្រាប់ជក់គ្រឿងញៀនចំនួន2 4បំពុងបើត1ចំនួន5ដីកេសចំនួន5 6បំពុងកែតទៀមម៉ែតចំនួន1 7សម្បកថងថ្មីសម្រាប់ច្រកគ្រឿងញៀនមួយចំនួន8ទូរស័ព្ទដៃចំនួន1គ្រឿង9កំភ្លេងខ្លៃម៉ាក់រ៉ូឡូចំនួន1ដើមក្របចំនួន18ក្រប ក្របចំនួន1 10បងកំ pl ឹងខ្លៃកា59ចំនួន1 11គ្រប់កំ pl ឹងខ្លៃកា59ចំនួន2គ្រប់សម្បកគ្រប់ចំនួន1លោកកាន់សៀងបានបញ្ជាក់បន្តថាឈ្មោះតែងតិតចេនរ៉េតត្រូវបានប្រតិរិទ្ធអញ្ញាអនុញ្ញាតឲ្យអាណាព្យាបាលយកតួអប្រុមកែប្រែនៅមណ្ឌលសុខភាពសហគមតាមកាសណាសមនិងភិនីរបស់អាណាព្យាបាលចំណែកឈ្មោះខុមរតនៈកឹមហុងនិងវត្ថុតាងត្រូវបានបញ្ជូនទៅស្នងការរដ្ឋាណសកបខេត្តបន្ទិមានជ័យដើម្បីចាត់ការបន្ត លីកាដោយខ្ញុំសុកហេងសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាស្រស់ដោយ V Handmade នៃឯកទេសស្បែកមុខអ្នកធានាលើស្បែកមុខគ្រប់ប្រភេទដែលមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងឆ្នាំមួយវែងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកស្អាតភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគុំពេញជាមួយ V Handmade ទូរស័ព្ទលេខ070855730 096638189 zone 99 91 81 87ព័ត <Gãi> ៌មានអន្តរជាតិបាញ់ប្រហារនៅរដ្ឋ Illinois អាមេរិករបួសរាប់សិបនាក់ មនុស្សរាប់សិបនាក់រងរបួសរួមមានទាំងក្មេងជំទង់ត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យក្រោយការបាញ់ប្រហារនៅទីក្រុងលូវីសរដ្ឋអេលីណយអាមេរិកនៅថ្ងៃទី9ខែកញ្ញាសារព័ត៌មាន Fox News បានផ្សាយថាកម្លាំងប៉ូលីសទីក្រុងលូវីសបានបញ្ជាក់ថាមានពលរដ្ឋជាច្រើនត្រូវគ្របកំព្លើងក្នុងការបាញ់ប្រហារនាយប់ថ្ងៃទី8ខែកញ្ញាពេលវេលានៅអាមេរិកក្នុងចំណោមអ្នករងរបួសមានទាំងក្មេងជំទង់ផងដែរតាមប្រភពព័ត៌មានបានឲ្យដឹងថាមានមនុស្សចំនួន12នាក់រងរបួសសសៃនៅកន្លែងកើតហេតុបានឲ្យដឹងថាការបាញ់ប្រហារកើតឡើង នៅចិត្តក្រុមហ៊ុនវិច្ឆប់សាច់អេសាយតាមសារព័ត៌មានហ្វុកញូសបានផ្សាយថាជនដីដាល់ក្រោយការបាញ់ប្រហារបានព្យាយាមបោររថយន្តឆ្លងផ្លូវដាច់ដើម្បីគេចផ្លូវបើទោះបីរណាងកាពីបានដាច់ចុកក្តីប៉ុន្តែរថយន្តដែលជនដីដាល់បាក់កិច្ចត្រូវរថយន្តមេត្រូឡាញបុកចំនៅចិត្តផ្លូវម៉ាទីនលូធើរគីងត្រៃនិងផ្លូវចិត្តលេខ6ចិត្តទុនលេមីស៊ីស៊ីពីនៅលើរថភ្លើងពេលនោះមានអ្នកដំណើរ10នាក់ប៉ុន្តែมันមានអ្នកដំណើរណាមួយរងរបួសនោះឡើយនៅពេលនេះកំពុងប៉ូលីសឡងព័ទ្ធទីតាំងខាងលើដើម្បីស្វែងរកចាប់ខ្លួន ជួនណៃដាល់តាមទូរលេខរបស់ FBI បានឲ្យដឹងថាទីក្រុងលូវីសត្រូវបានដាក់នៅក្នុងកម្ពូលតារាង២ករណីបាញ់ប្រហារសំឡាប់មនុស្សច្រើនជាងគេបំផុតក្នុងចំណោមទីក្រុងនៅអាមេរិកបើគិតតាមចំនួនមនុស្សដែលរស់នៅក្នុងទីក្រុងរីកាដោយនាងខ្ញុំស្រីពេជ្រស្នាដៃនារីខ្មែរសាលុនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តពលរដ្ឋអន្តរជាតិក្រុមហ៊ុនអាមេរិកសង្ឃឹមថានឹងមានជួបពិភាក្សាអាមេរិកចិនដើម្បីលុបបន្ទានឹងដំណកម្ម មានក្រុមហ៊ុនអាមេរិកដល់ទៅជាង75%ដែលរងផលប៉ះពាល់ដោយសារតកាដំណឹងពុននឹងការដាក់តនកម្មពីអាមេរិកក្នុងសង្គ្រាមពាណិជ្ជកម្មរវាងប្រទេសទាំងពីរសង្គ្រាមពាណិជ្ជកម្មប៉ះពាល់យ៉ាងខ្លាំងដល់សកម្មភាពផលិតក្នុងការរុកស៊ីនៅក្នុងប្រទេសចិនບັນดาក្រុមហ៊ុនអាមេរិកដែលរុកស៊ីនៅក្នុងប្រទេសចិនសង្ឃឹមថាជំនួបកម្ពុជារវាងប្រធានាធិបតី Joe Biden និងប្រធានាធិបតី Xi Jinping នឹងត្រូវធ្វើឡើងក្នុងពេលឆាប់ៗខាងមុខគឺនៅក្នុងឆ្នាំ2021នេះចំណុចដែលບັນดาក្រុមហ៊ុនអាមេរិកតន្ទឹងរង់ចាំនោះ គឺជំនုပ်កម្ពុជាដើម្បីលុបបំបត្តិរនាំងពាណិជ្ជកម្មដែលបានបង្កើតឡើងសម័យឡុកត្រាំតាមរដ្ឋផលស្ទុងមតិត្រូវបានមុនទីពាណិជ្ជកម្មអាមេរិកនៅក្នុងប្រទេសចិនបានប្រកាសកាលពីថ្ងៃទី10ខែកញ្ញាថាមានជាង60ក្រុមហ៊ុនចង់ឲ្យដំណើរការឡើងវិញសេវាកម្មនិងទឹកតការវីសាសម្រាប់អ្នកជំនួញនិងគ្រួសារអ្នកជំនួញពលរដ្ឋអាមេរិក47%ចង់ឲ្យលុបការដំណឹងពុននិងពលរដ្ឋដល់ទៅ2% 3% បានត្អូញត្អែថាសកម្មភាពអាជីវកម្មរបស់ខ្លួនរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារតកាដំណាំងពុនរបស់អាមេរិកទៅលើតំណែងចិនបើទោះបីមានការដំណាំងពុនលើតំណែងអាមេរិកក្តីប៉ុន្តែវិស័យពាណិជ្ជកម្មអាមេរិកចិនក្នុងរយៈពេល7ខែដើមឆ្នាំ2021បានកើនឡើងដល់ទៅ40%បើប្រៀបធៀបនឹងដំណាក់កាលដូចគ្នាកាលពីឆ្នាំ2020ក្នុងនោះចិននាំចូលតំណែងពីអាមេរិកកើនឡើង54.4%ចំណែកការនាំតំណែងពីចិនទៅអាមេរិកកើនឡើង36.9%ការរំខាន រដ្ឋបាលបណ្ដាក្រមហ៊ុនអាមេរិកកើតឡើងក្រោយពេលដែលប្រធានាធិបតីចិនលូស៊ីចិនពីងនិងប្រធានាធិបតីអាមេរិកលោកโจប៊ីដិនបានជួបពិភាក្សាតាមទូរសាព្ទប្រកបដោយភាពស្មោះត្រង់ស៊ីជំរឿ យុតសាស្ត្រតំណែងតំណងទូលំទូលាយនឹងបានផ្លាស់ប្តូរយមល់គ្នាទៅវិញទៅមកលើបញ្ហាទាំងឡាយដែលមានជាប់ពាក់ព័ន្ធអន្តរប្រយោជន៍នៃប្រទេសទាំងពីរកិច្ចសន្ទនាតាមទូរស័ព្ទរយៈពេល90នាទីកាលពីថ្ងៃទី10ខែកញ្ញាគឺកិច្ចសន្ទនាជាលើកទី2រវាងលោកមេដឹកនាំមហាយកសេដ្ឋកិច្ចទាំងពីរចាត់តាំងពីលោក Joe Biden បានឡើងកាន់តំណែងជាប្រធានាធិបតីអាមេរិកកាលពីខែមករាមកបើតាមមន្ត្រីជាន់ខ្ពស់អាមេរិកម្នាក់បានបញ្ថាបិដឹងថានៅក្នុងកិច្ចសន្ទនានោះលោក Joe Biden និងលោក Xi Jinping ក៏បានពិភាក្សា គ្នាផងដែរអំពីភាពចាំបាច់ក្នុងការបញ្ជាកម្ពុជាមានការប្រកួតប្រជែងគ្នារវាងមហាអំណាចសេដ្ឋកិច្ចទាំងពីរឆ្លាក់ចូលក្នុងចំនួនប្រដាប់អาวុធមន្ត្រីរូបនេះក៏ដែរបានបន្តថាកិច្ចសន្ទនានេះគឺផ្តោតសំខាន់លើបញ្ហាសេដ្ឋកិច្ចការប្រែប្រួលអាកាសធាតុនិងការឆ្លងរាតត្បាតជំងឺកូវីដ19 រីករាយដល់អ្នកនាងខ្ញុំស្រីពេជ្រតាមបីតទៅបានព័ត៌មានថ្មីៗចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានចិត្តនិងអន្តរជាតិដោយផ្ទាល់តាមទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ NekoTrigonNew នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ download ជាការស្រេច